ក៏ដូចជាការឆ្លើយតបជាមួយនឹងសំណូមពររបស់បងមិញនៅឱកាសចុងក្រោយនេះដែរព្រះសម្មាសម្ពុទ្ធលោកលើកឧទាហរណ៍អំពីរឿងការខ្វេះឆ្អឹងដែលឆ្លាក់នឹងបំពង់ករបស់មនុស្សណាម្នាក់គោលដៅរបស់យើងគឺលូកដៃដើម្បីខ្វេះឆ្អឹងដែលជាប់នឹងបំពង់ករបស់មនុស្សម្នាក់ចេតនារបស់យើងគឺលូកទៅខ្វេះចេះយកឆ្អឹងនឹងចេញដើម្បីឲ្យបុគ្គលនឹងគាត់ផុតពីការឈឺចាប់ដោយការឆ្លាក់ឆ្អឹងនឹងក៏ប៉ុន្តែដោយសារចេតនារបស់យើងក្នុងការលូកខ្វេះឆ្អឹងនឹងដើម្បីឲ្យបុគ្គលនឹងបានសេចក្តីសុខផុតចាកការឆ្លាក់ឆ្អឹងនឹងវាមានការឈឺចាប់ការឈឺចាប់នេះពុំមែនជាចេតនារបស់យើងទេក៏ប៉ុន្តែទង្វើរបស់យើងវានាំទៅដល់ការឈឺចាប់របស់អ្នកណាមួយដែលគេឈឺចាប់នឹងកិច្ចការរបស់យើងធ្វើបិទតែយើងជាបថុជនយើងនៅក្នុងលំដាប់នៃលោកិយចិត្តមិនមែនជាលោកុត្រចិត្តក៏ដោយប៉ុន្តែលំអានរបស់មនុស្សល្អគឺដើរក្នុងទម្រង់ដូចគ្នាព្រះសម្មាសម្ពុទ្ធក៏លោកបានសម្ដែងអំពីបុគ្គលដែលធ្វើដំណើរទៅរកការត្រាស់ដឹងធ្វើដំណើរទៅរកការអស់អញផ្លូវដំបូងដៃគឺបំពេញកុសលសិនប៉ុន្តែបងប្អូនត្រូវដឹងថាទោះបីកុសលក៏ដោយក៏វាជាគ្រឿងបលៈចិត្តដែរដែលទីបំផុតយើងត្រូវតែយកចេញទាំងកុសលទាំងអកុសលពីក្នុងចិត្តប៉ុន្តែដំបូងដៃត្រូវតែបំពេញកុសលសិនឧទាហរណ៍ថាខ្លួនយើងទៅទេបលៈភពបលៈដីក៏វាជាគ្រឿងបលៈរបស់ខ្លួនយើងបលៈទឹកអប់បលៈប្រេងម្សៅដែលជាគ្រឿងចូលចិត្តរបស់ខ្លួនយើងក៏បលៈដែរអាហ្នឹងក៏ជាគ្រឿងសៅម៉ងរបស់ចិត្តដែរប៉ុន្តែក្នុងដំណើររបស់មនុស្សល្អត្រូវខ្ពើមអំពើអាក្រក់សិនរួចហើយបំពេញកុសលសិនបានចុងក្រោយបំផុតវាឈានទៅដល់ការត្រាស់ដឹងដូចគ្នាជាមួយនឹងផ្លូវរបស់យើងអ្វីបិទតែយើងមានទោសៈប៉ុន្តែទោសៈរបស់យើងគឺទោសៈជាមួយនឹងអំពើអាក្រក់ប៉ុន្តែមនុស្សដែលស្អប់អំពើអាក្រក់ទាំងឡាយបងប្អូនជាមនុស្សដែលមានចិត្តទលាយណាស់អូយតាពិតជាមនុស្សមិនមែនស្អប់បុគ្គលណាមួយដែលសារប៉ះពាល់ផលប្រយោជន៍ទៅខ្លួនទេប៉ុន្តែដោយសារស្អប់អំពើអាក្រក់នឹងហ្មងបើពិតជាមនុស្សដែលស្អប់អំពើអាក្រក់បងប្អូនចិត្តទលាយណាកាលណាបុគ្គលម្នាក់ដែលយើងស្អប់នឹងបងប្អូនគាត់ប្រែទៅជាល្អគាត់ដឹងខុសដឹងត្រូវវិញសន្តានរបស់មនុស្សល្អដែលស្អប់អំពើអាក្រក់បងប្អូនចិត្តទលាយណាយើងស្ទើរតែមិនចាំបាច់ប្រើពាក្យថាអនុគ្រោះឲ្យអ្នកនឹងផងគឺចិត្តរបស់មនុស្សដែលស្អប់អំពើអាក្រក់មិនមែនស្អប់បុគ្គលនឹងដែលសារប៉ះពាល់ផលប្រយោជន៍ទៅខ្លួននេះគឺស្អប់អំពើអាក្រក់បើពិតជាមានដួងចិត្តបែបហ្នឹងជាធម្មជាតិរបស់មនុស្សគឺមនុស្សនឹងចិត្តទលាយហ៎បងប្អូនឲ្យតែគេដឹងថានឹងជាអំពើអាក្រក់របស់គេគេសារភាពឆាប់បាត់ណាស់បងប្អូនធម្មជាតិរបស់មនុស្សស្អប់អំពើអាក្រក់វិញអញ្ចឹងប៉ុន្តែបើគេនិយាយថាយើងនឹងហេតុអីបានមានទោសៈបានមានកំហឹងបងប្អូនត្រូវយល់អំពីលក្ខណៈរបស់ចិត្តអត់មានបុគ្គលណាមួយដែលជាបុថុជនគ្មានកំហឹងទេគឺសត្វតែមានទាំងអស់ប៉ុន្តែជាទូទៅគេលាក់បងប្អូនពេលណាបងប្អូននិយាយអំពីអ្វីមួយបងប្អូនត្រូវសម្គាល់ទៅដល់របស់នោះអ្វីបិទទៅរបស់នោះមានរូបក៏ដោយអត់រូបក៏ដោយបងប្អូនត្រូវរៀនសម្គាល់នៅអ្វីដែលបងប្អូននិយាយឧទាហរណ៍ថាបងប្អូននិយាយអំពីតុកក្នុងរូបអារម្មណ៍របស់បងប្អូនត្រូវសម័យទៅដល់តុកបើបងប្អូននិយាយពីកៅអីបងប្អូនត្រូវសម័យទៅដល់កៅអីគេហៅប្រើរូបអារម្មណ៍ជាពិសេសអ្នកសរសេររឿងទាំងឡាយគាត់ប្រើរូបអារម្មណ៍ណាបើសិនណាជាគាត់មិនប្រើរូបអារម្មណ៍ទេពេលដែលគាត់ទៅថតណាគាត់មិនដឹងរៀបឆាកនឹងយ៉ាងម៉េចទេគាត់មិនដឹងរៀបមុខតួនឹងណាឲ្យនិយាយក្នុងសភាពបែបម៉េចទេគាត់មិនអាចរៀបចំសម្លៀកបំពាក់តួនឹងណាឲ្យចេញជាសម្លៀកបំពាក់ដែលគាត់សម័យឃើញទេជាទូទៅពេលដែលមនុស្សប្រើអារម្មណ៍ដើម្បីនិយាយគឺមនុស្សនឹងពេលដែលនិយាយគឺសម័យទៅដល់រូបអ្វីដែលខ្លួនបានគូបញ្ជាក់ព្រះសម្មាសម្ពុទ្ធទៅបងប្អូនមិនមែនទេតាមគម្ពីរទេមិនមែនសម័យសម័យទៅទេនៅអ្វីដែលលោកមិនដែលគិតឃើញមិនដែលពាល់ត្រូវទេលោកទេខ្លាំងជាងគេបំផុតគឺរឿងចិត្តនឹងបងប្អូនពីព្រោះមើលវាអត់ឃើញប៉ុន្តែជាធម្មជាតិមានណាបងប្អូនពេលដែលគេនិយាយដល់ចិត្តបងប្អូនត្រូវសម័យទៅដល់រូបរបស់វាត្រូវដល់ស្ថានភាពរបស់វាត្រូវដល់អតិភិបរបស់វាមានភាពមានរបស់វាជៀសវាងបងប្អូននិយាយឲ្យបងប្អូនគិតអត់ដល់ឧទាហរណ៍ថាយើងត្រូវធ្វើចិត្តឲ្យស្អាតផលប្រផំហើយដឹងចិត្តអត់ហើយដឹងធម្មជាតិរបស់ចិត្តអត់រាល់ការគិតវាចូលគិតល្អចូលល្អគិតអាក្រក់ចូលអាក្រក់ស្អីទៅគិតល្អទំលាប់
គិតក្នុងរឿងល្អល្អចូលម្ដងតិចម្ដងតិចម្ដងតិចជាអបនិស័យទៅនៅក្នុងចិត្តចូលចូលហើយទៅយល់ពីរឿងចូលចូលមិនទៅដូចឯងថត memory អញ្ចឹងបើឯងដាក់រឿងសាច់បានរឿងសាច់មកក្នុងនោះបើឯងដាក់សលេងល្អល្អបានសលេងល្អល្អវាស៊ីសងលើចេតនាបើមើលឃើញហើយនៅជាឧបេក្ខាវាមិនចូលទេប៉ុន្តែតម្រង់ចិត្តឧបេក្ខាប្រហែលបឋជនពិបាកនឹងពណ៌ត្រូវណាស់ជាពិសេសគឺនៅពេលដែលអត់វិបស្សនាកាលណាវិបស្សនាបងប្អូនអាចនឹងមានខណៈខ្លះបងប្អូនអាចទៅជាឧបេក្ខាដើម្បីទប់មិនឲ្យចូលប៉ុន្តែរាល់ការគិតទាំងអស់គឺត្រូវតែចូលចូលជាអីបងប្អូនចូលជាទិន្នន័យអញ្ចឹងពេលដែលបងប្អូននិយាយពីចិត្តបងប្អូនត្រូវសម្គាល់ទៅដល់ទិន្នន័យដែលធ្លាក់ចូលក្នុងចិត្តដល់ពេលគេថាត្រូវធ្វើចិត្តឲ្យស្អាតផុសរផង់បងប្អូនស្គាល់ចិត្តអត់ចិត្តនឹងឲ្យតែគិតចូលហើយអាចិត្តនឹងដែរយើងហៅថាលោកុត្តរចិត្តនឹងដូច memory ដែលយើងទិញមកពីផ្សារ blank តែទេវាអត់មានទិន្នន័យអានឹងលោកុត្តរចិត្តទីបំផុតនៃវិបស្សនាគឺទៅដល់ចិត្តដែលបងប្អូនត្រូវធ្វើឲ្យអស់អាសវៈកិលេសតាមរយៈនៃចេតនារបស់បងប្អូនដើម្បីឲ្យចិត្តនឹងទៅជា blank ទៅជា memory ដែលទិញមកពីផ្សារអញ្ចឹងពេលដែលបងប្អូននិយាយដល់ចិត្តបងប្អូនត្រូវគិតដល់ memory ដែលបងប្អូនបានទុកនៅទិន្នន័យទាំងល្អទាំងអាក្រក់តាមរយៈនៃចេតនារបស់បងប្អូនពេលនោះបងប្អូនអត់អាចនិយាយបានថាយើងត្រូវធ្វើចិត្តឲ្យស្អាតផុសរផង់ពីព្រោះរាល់ការគិតវាចូលតើស្អាតផុសរផង់យ៉ាងម៉េចបើគ្រាន់តែប្រឡាក់ទឹកអបប្រឡាក់គ្រឿងប្រេងម្សៅក៏គេហៅប្រឡាក់ដែរដែលចុងក្រោយបំផុតត្រូវតែយកចេញហើយដល់ពេលប្រសងលោកទេសនាលោកទេសថាយើងទៅធ្វើបុណ្យសន្សំកុសលធ្វើឲ្យចិត្តរបស់យើងស្អាតផុសរផង់និយាយទៅកន្លែងណានឹងគិតទៅកន្លែងណាគិតទៅលើមេឃហ៎គិតទៅបេះដូងហ៎ចិត្តនៅក្នុងបេះដូងហ៎វាចូលចេតនាយើងរាល់ពេលទោះបីល្អក៏ដោយអាក្រក់ក៏ដោយគឺវាចូលហើយតែចូលអត់ផុសរផង់ឯងពាក្យថាផុសរផង់មានន័យថាអស់អាសវៈកិលេសដូច memory ដែលយើងទិញមកពីផ្សារវា blank ចុងក្រោយបំផុតយើងត្រូវធ្វើឲ្យ blank ដើម្បីឲ្យទៅជាលោកុត្តរចិត្តហើយចិត្តបឋជជនទាំងឡាយមិនក៏ទៅជា blank កើតតែគេថាធ្វើចិត្តឲ្យស្អាតផុសរផង់ផុសរផង់កើតដែរនិយាយនឹងគិតដល់ធម្មចិត្តរបស់ចិត្តដែលព្រះសម្មាសម្ពុទ្ធលោកត្រាស់ដឹងហើយលោកសម្ដែងអត់អាត្រង់នឹងដែលអ្នកប្រាជ្ញវិទ្យាសាស្ត្រទាំងឡាយដែលលោកពិសោធន៍សិក្សាពីមេរៀនរបស់ពុទ្ធគេថាពុទ្ធមិនមែនទេអំពីរឿងការអប់រំទេពពុទ្ធលោកទេអំពីសច្ចភាពរបស់ចិត្តលោកជាអ្នកវិទ្យាសាស្ត្រវិទ្យាសាស្ត្រធម្មតាតែយើងនិយាយពីវិទ្យាសាស្ត្រត្រូវមានកម្មវត្ថុអ្នកវិទ្យាសាស្ត្រពិសោធន៍ទៅលើអីពិសោធន៍លើដុំថ្មពិសោធន៍លើដុំគ្រួពិសោធន៍លើត្រីពិសោធន៍លើកាពះពិសោធន៍លើនេះលើនោះវាមានកម្មវត្ថុដើម្បីសិក្សាទី2អាកម្មវត្ថុនឹងអាចពិសោធន៍បានគេហៅវិទ្យាសាស្ត្រព្រះសម្មាសម្ពុទ្ធលោកសិក្សាទៅលើចិត្តធម្មចិត្តរបស់ចិត្តនឹងវាខឹងនៅពេលណាវាអស់អាអាសវៈកិលេសដែលយើងចូលតាមរយៈនៃការគិតនឹងចិត្តនឹងវាទៅជាយ៉ាងម៉េចអានឹងបានគេហៅវិទ្យាសាស្ត្រវិទ្យាសាស្ត្រទី1វាត្រូវមានកម្មវត្ថុដើម្បីសិក្សាទី2វាពិសោធន៍បានពិសោធន៍តាមរយៈអីខុសពីអ្នកវិទ្យាសាស្ត្រលោកយៈត្រង់ថាអ្នកប្រាជ្ញលោកយៈគេយកក្រែវមីក្រូស្កូបឆ្លុះមើលលក្ខណៈរបស់ម៉ូលេគុលរបស់អាតូមតើវាវិលរបៀបម៉េចអីរបៀបម៉េចប៉ុន្តែគេអត់សោយអារម្មណ៍ទេអញ្ចឹងបានព្រះសម្មាសម្ពុទ្ធលោកថាបញ្ញាថ្នាក់យល់ចិន្តាមយៈបញ្ញាមិនមែនភាវនាមយៈបញ្ញាឡើយភាវយាភាវនាមយៈបញ្ញាគឺបញ្ញាថ្នាក់យកសតិរបស់សតិដឹងរបស់ខ្លួនទៅស្ទង់ធម្មជាតិរបស់ចិត្តពេលណាអ្នកស្ទង់បរមត្ថសច្ចៈទីបំផុតគឺអាតូមដែលអ្នកប្រាជ្ញវិទ្យាសាស្ត្រឆ្លោះឃើញហ្នឹងប៉ុន្តែលែងឆ្លោះឃើញម្ដងនេះថ្នាក់យកចិត្តទៅស្ទង់អ្នកនឹងពលត្រូវព្រះនិព្វានភាពអត់មានអញនងហើយគឺជាគោលដៅដែលព្រះសម្មាសម្ពុទ្ធលោកនាំទៅអញ្ចឹងបានអង្ការនៅជាបឋជននឹងត្រូវធ្វើអ្វីក៏ដោយតម្រង់ទៅរកអស់អញពីព្រោះគោលដៅចុងក្រោយទៅរកអស់អញអញ្ចឹងពីដបងដៃយឹងទៅធ្វើទៀនធ្វើសិលអីហ្នឹងគឺតម្រង់ទៅរកអស់អញហើយបងប្អូនមើលយាយតាសប្ដងគេទេសនាសប្ដងមិនធ្វើអញ្ចេះបានអញអញ្ចេះធ្វើអញ្ចេះបានអញអញ្ចេះបច្ច្រាស់ហ្នឹងមិនប្រឆាត់ប្រឈៀងទេបច្ច្រាស់អញ្ចេះធ្វើបុណ្យក្នុងគោលដៅទៅរកអស់អញពីព្រោះអត់មានអញទេខ្ញុំចេះតែចង់បញ្យលប្រាប់យាយតាទាំងអស់គ្នាពីព្រោះបញ្យលអ្នកបោកអត់បានដូច្នេះបញ្យលអ្នកដែលត្រូវបានគេបោកបញ្យលថាលោកយាយលោកតាបើសិនជាស្លាប់ហើយអត់កើតមកវិញណាលោកយាយលោកតាធ្វើបុណ្យដល់សពថ្ងៃអត់ឲ្យលុយគេអត់បើងាប់ទៅឆឹងហ្មងណាលោកយាយលោកតាសពថ្ងៃនឹងធ្វើបុណ្យនឹងគឺអត្តាហើយដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាអនត្តាកូនអនត្តាអ្នកណាយល់ថាងាប់ហើយកើតមកវិញខោហើយកូនខោហើយសប្ដងថ្ងៃនេះគឺកើតមកវិញហ្នឹងអ្នកណាយល់ថាងាប់ទៅសោះសូន
គ្មានអីជាបច្ច័យដោយអ្នកបញ្ជាសក្តិតាងប់ហើយចប់ហើយងប់ហើយចប់ហើយមិនមែនទៀតវាមានហេតុដែលធ្វើឲ្យកកើតជីវិតសាជាថ្មីដែលព្រះសម្មាសម្ពុទ្ធលោកហៅថាកម្មសពថ្ងៃប្រសងទេសនាអំពីរឿងកម្មក៏ដូចគ្នាដូចតែទេសនាពីចិត្តទាំងទេសនាពីចិត្តលោកអត់មានផ្ទៀងផ្ទាត់ទៅរកបេះដូងថាអូអាបេះដូងនឹងចិត្តវាដើរចេញមកល្មិចវាគាត់ត្រាម៉េចអីម៉េចលោកអត់មានគិតទេលោកថាធ្វើចិត្តឲ្យស្អាតផុសរផង់ដូចទេសលើមេចឹងដល់ស្អីហ្មងណាអត់មានកម្មវត្ថុថាចិត្តក៏ប៉ុណ្ណឹងតែក្នុងអារម្មណ៍នឹងចិត្តនឹងស្អីផងតែចិត្តគិតវាចូលតែចូលវាប្រឡាក់ប្រឡាក់វាអត់មានស្អាតផុសរផង់អីទៅរួចទេទៅបីចូលកសល់ក៏ដែរលោកថាមនុស្សយើងមានកម្មជារបស់ខ្លួនប៉ុន្តែលោកអត់សម័យឃើញកម្មនឹងជាស្អីទៀតដល់ទេសដល់កម្មអត់សម័យឃើញរូបកម្មនឹងទៀតថាកម្មនឹងគឺជាចេតនាដែលកត់នៅក្នុងចិត្តហ្នឹងដល់ពេលយើងចិត្តដាច់ខ្យល់ទៅបកតិចិត្តរបស់យើងស្រឡប់បេះដូងវានៅដើរពឹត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 ហ្នឹងពេលហ្នឹងដូចយោសប់ជាតួនាទីរបស់កម្មដូចយោសប់ចឹងបងប្អូនបងប្អូនមិនមែនយោសប់ចង់ឃើញល្អចង់ឃើញស្អីដែលបងប្អូនចូលចិត្តបានតាមអ្វីដែលបងប្អូនចង់ទេគឺវាទៅតាមកម្មមានន័យថាចេតនាបងប្អូនធ្លាប់ស្អីវាចាត់ចែងដោយយើងយល់សពចឹងនឹងហើយជាកម្មហើយកម្មនឹងចូលតាមណាថាចូលតាមចេតនាសពថ្ងៃប្រសងលោកទេសនាពីចិត្តក៏មិនដឹងទេនៅកន្លែងណាដូចលើមេចឹងណាជាថាធ្វើចិត្តនឹងស្អីបងចិត្តនឹងថាចិត្តនឹងគឺជាធម៌មពលដែលចេញពីបេះដូងហើយកម្មនៅត្រង់ណានៅត្រង់ចេតនារបស់យើងដែលយើងមានចេតនាស្អីវាចូលក្នុងផ្លូវចិត្តអានឹងហើយគេហៅថាកម្មហើយលោកសប្ងៃលោកថាយើងសប្ងៃយើងធ្វើបុណ្យចឹងទៅអានឹងកម្មរបស់យើងស្អីស្អីប៉ុន្តែលោកអត់សម្គាល់ថាកម្មនឹងវាកត់នៅត្រង់ណាវាកត់របៀបម៉េចវាដូចមេមរីចឹងបងប្អូនវាដូចជាទិន្នន័យចឹងដូចយើងផ្ញើមេសេជទៅអាមេរិកចឹង I love you ចឹងវាទៅជាស្អីវាទៅជាទិន្នន័យណាបងប្អូនហើយដល់ពេលយើងដាច់ខ្យល់ទៅវាមានបន្ទុះផ្លូវចិត្តមួយប៉ុន្តែវិញ្ញាណទាំង5របស់យើងអត់អាចពលបានទេឧទាហរណ៍ដូចរលកទូរស័ព្ទចឹងវាឆ្លងកាត់កដាលខ្លួនយើងមានទើសឯណាគោមនុស្សព័ទ្ធជុំវិញយើងហើយយើងទូរស័ព្ទនៅកដាលទូរស័ព្ទហ្នឹងក៏នៅតែឆ្លងសេវាកាត់មនុស្សតុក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 មកដល់យើងបានសួរថាតើមនុស្សហ្នឹងមានដឹងថាអាណាកាត់ទូរស័ព្ទមកដែរសេវាទូរស័ព្ទអត់ដឹងទេពេលដែលយើងងាប់បន្ទុះចិត្តរបស់យើងមួយបឹងវាមានរំញ័ររំញ័រគុំសัตว์មួយថ្មីទៀតហ្នឹងឲ្យកកើតទៀតហើយអត់មានព្រលឹងអត់មានអត្តាអីទេមានតែដីទឹកភ្លើងចោតគុំគ្នាក៏កើតជាជីវិតមកដោយសតិដឹងតាមមិនទាន់សេចក្តីពិតក្នុងរាងកាយប្រកាន់ថាមានអញទៀតទៅទៀតចម្រៀងអញទៅចឹងទៀតបងប្អូនណាចម្រៀងអញកើតចង្រៃណាបងប្អូនចង្រៃណាដូចខ្ញុំធ្លាប់និយាយចឹងខ្ញុំសួរក្មួយខ្ញុំថាក្មួយអមមនុស្សក្មួយឯងមនុស្សហេតុអីបានក្មួយឯងហូបសាច់ជ្រូកមិនបានហើយចុះពូអមមិនហូបសាច់ជ្រូកបានវាថាមនុស្សដូចគ្នាមែនប៉ុន្តែអមសាសនាពុទ្ធខ្ញុំសាសនាមូស្លីមខ្ញុំថាទៀតខ្ញុំថាក្មួយសាសនាមូស្លីមមែនអមសាសនាពុទ្ធមែនក៏ប៉ុន្តែពួកយើងជាមនុស្សដូចគ្នាហេតុអីបានមួយហូបបានមួយហូបមិនបានហូបមិនបានពីព្រោះអមកាន់សាសនាពុទ្ធខ្ញុំកាន់សាសនាមូស្លីមមកទៀតខ្ញុំថាកាន់សាសនាផ្សេងគ្នាមែនតែយើងមនុស្សដូចគ្នាមិនបានហូបមិនបានអារបស់ហ្នឹងរបស់ធម្មជាតិហូបបានថាមកពីអមឯងកាន់សាសនាពុទ្ធបើខ្ញុំកាន់សាសនាពុទ្ធខ្ញុំហូបបានដែរបងប្អូនទៅមិនទៅខ្ញុំសួរថាសាសនាហ្នឹងពីណាដាក់យើងដាក់តើយើងអ្នកដាក់តើបងប្អូនអង្គុយគិតមើលអាណិតមនុស្សហ្នឹងយើងដាក់ហើយថាយើងឆ្លោះគ្នាណាយើងដាក់ស្អីទៀតដាក់សាសនាសាសនាហ្នឹងមានកើតមកមកជាមួយយើងណាយើងក៏កើតមកមុនដំបូងយើងគោរពគល់ឈើទៅគោរពទឹកគោរពមេឃចេះគោរពយូរយូរកើតទៅសាសនាទៅមនុស្សអ្នកដាក់តើសាសនាហ្នឹងអត់មានទេព្រះហ្នឹងគឺអត់មានទេមនុស្សកើតតើចេះទៅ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 នាំមានសេះទៅទៅអញ្ចឹងទៅអញ្ចឹងវាអត់មានទេពីណាដាក់សាសនាឲ្យយើងថាយើងដាក់ខ្លួនយើងឥឡូវដកសាសនាមួយចេញដកអីទៀតបងប្អូនយើងដាក់ប្រពៃណីទំនៀមទម្លាប់ការខ្មែរយើងត្រូវធ្វើចេះការរົບត្រូវធ្វើចេះដល់ពេលចាប់ដើមប្រពៃណីយើងណាប្រពៃណីគេចាប់ដើមចូលដកអីទៀតបងប្អូនចូលដកអីទៀតប្រទេសព្រំដែនសួរថាធម្មជាតិមានបង្កើតព្រំដែនឲ្យយើងណាថាអត់ទេអត់មានថាកន្លែងនេះបង្កើតមកត្រូវសៀមទៅបង្កើតមកត្រូវខ្មែរទៅមនុស្សយើងតគូថាចេះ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 ហើយយើងចាប់ដើមណាយើងខ្មែរយើងត្រូវតែចេះស្រឡាញ់ខ្មែរចាប់ដើមហេតុអីបានជាអ្នកហូបសាច់ជ្រូកមិនបានហើយខ្ញុំហូបសាច់ជ្រូកបានយើងមនុស្សដូចគ្នាមកពីបងឯងកាន់សាសនាពុទ្ធខ្ញុំកាន់សាសនាមូស្លីមណាដាក់យើងអ្នកដាក់អញ្ចឹងណាដល់ពេលយើងបន្តទៅទៀតសួរថាហេតុអីបានជាយើងមិនជួយគេផងគេក៏ជាមនុស្សដែរតែគេមនុស្សមែនប៉ុន្តែគេមិនចិត្តសាស្ត្ររបស់យើងទេគេយួនមិនមែនខ្មែរទេគឿងខ្មែរយើងត្រូវតែចេះកាន់ជើងខ្មែរគ្នាយើងខ្ញុំថាទេមនុស្សដូចតែគ្នាតែតា
บัดข้อไอ้ดังข้อบัดไตรดังไตรบัดเขี้ยอดอ้อยเพิ่มถ้าปัดเจียมนุกโดยเขี้ยแมนตายเกมแมนขมายโดยยืนเตะเขี้ยถ้าขมายไอ้ปีนาเนี่ยดักมันเลือดดักทีละโดยประตูมาดักขนมขมายนังเตี้ยยังถ้าเจ้าบัดขมายโดยเขี้ยไม่มีใจเขี้ยสีพองให้เจ้าไม่โกกำเรียมกำหายเขี้ยโยดได้โยทลีเขี้ยจังเกงประวันเธอไม่เอาตะบานกรงกุศลโดยเขี้ยจังเอากรงกุศลคนไอ้จังยืนเจียขมายโดยเขี้ยยืนเจียมนุกโดยเขี้ยแกทาทีละเวียขมายโดยเขี้ยแมนมนุกโดยเขี้ยแมนตายเวียแมนสมาชิกขัวซานยอมเตะต่อทีละมันทักขมายโดยเขี้ยแล้วมาดอทีละจะรวมตารวมตาหมดดอกอาสมาชิกขัวซานนั่งทีละทาทีละมันมาให้ช่วยตะโกนให้จังให้ไม่กำช่วยขโมยใหญ่พอเฮ้ยยอมเถิดแต่ช่วยโกนยอมบุญพุ่ยพวกอันนั้นเวียขโมยเวียแมนโกนยอมเตะตามทอดมาเจ็ดระบอบเวียมันนึกคือมันนึกบางคนเวียตรายกาบายเวียตรายกาลานเวียตรายกาสิกระไดซอกเวียตรายกาสบายโดยเขี้ยตั้งอ๋อตาไปนานเนี่ยดักบางคนมันนึกเนี่ยดักดักดอยไอ้ดักดอยกำลังอุทิศบางคนบางคนน่ะประเพณีกระดอยตำเนียมกำลอบดอยศาสนากระดอยจำเนื้อกระดอยบางคนสัตว์แต่ละบ่มันนึกประกาศโดยตกตูจานฉันนั่งกับไอ้ฉันบางคนโดยฉันสัวถักตาโกนบ่มนองตะโบงได้บ่มพดในกาประกาศเมาเขี้ยประกาศเธอไอ้ประกาศยอมมาเพอโดยกับไอ้ยังประกาศมาตกกุยอ่ะกับไอ้ตะโบงได้มันนึกอาจจะประกาศกับไอ้จังนะบางคนกัดโถทมทมอ่ะประบาดเลือกจังงวงตอนเป็นไงคอยมักกิจเจกิทัวกับไอ้มาสู่กุยกิจเจแต่อัปเดตบ่เวียนนะแต่ประเพณีตอนมันอัปเดตมันตาอัปเดตบานมาดองมาดองงวบมันนึกฮะชนกาล่ะงวบอ่ะงวบอันนี้อัปเดตนั่นก็หาเนี่ยปะในบทนั่นไงเนี่ยอัปเดตนั่นอ่ะมวยละงงวิจังอัปเดตตะได้ดอยซาเวียบชวบประเพณีตำเนียมตำลอบได้เวียประกาศนั่นเตือนนั่งจำเนือบ้าเวียตกทำได้ประเพณีตำเนียมตำลอบฮะเวียอัดปัญหาเต้บังโอนโอ้ยกาปีมันใบไงอยู่ว่าบาสนาจะยืงอัดลอยหายอ่ะยืงกาแต่มันไงบานหายอัดไอ้นะปัญญาแต่วิถากาใบไงบานหายไม่เออแต่สลับเมาถมวยบ้านตาเวียบชอบจะมวยจำเนื้อจังมันนั่งงัวไปก็ถ้ากบาดกระด้น้องครองกบาดกระด้ฮีบ่ยืมมันบาดกระด้จะมันบาดลอยจังขมเอาไปรอบเลยขืนชอบแต่จำเนื้อนะบัดทำแต่ปีนี้ยังกายบ้านทางกาไปมุนสกยืมเวียอัดเมียนเลยนอนเลยสลาเรียได้เฉยเธอได้เฉยไปทีจังนะเวียบาดตาเวียอัดไปจวบไม่เตะไงคอยตาเวียลุยอ้อยแต่ขนองขนองครองมันอาจบาดกาเตะฮีมันกาดไหมเธอตาบาดบ้านมันบาดจะขมเอาไปรอบเลยขืนเวียชอบจะมวยจำเนื้อตาชอบจะมวยจำเนื้อบ่จะบาดเนี่ยเอาดังท่าตำเนียมตำลอบประเพณีนี่มันนึกประกาศเต้บงโอนประกาศยอมมาเถอะไอ้ถ้ายอมมาปลาอยอมมาปลาโดยถ้ายืงมาได้ปกสลับหายโอ้ยตะกวัดจ๋าก็เป็นมันตะหนงต่อไปจังประกาศเต้ต่อไปเกณฑ์ในตะบอนเกณฑ์ทางโอ้สลับเถอะเธอเจ้าเถอะเธอเจ้าเบื้องตัวไปโอ้กวัดจ๋าแล้วบงโอนก็อยู่เต้ยังประเพณีนี่สาหายเป็นงอบเธอไหมเกโอ้กวัดจ๋าต่อไปอยู่อนาคตอัดบานเต้อนาคตกนัดอัดบานเต้ถอยตะโอ้กวัดจ๋าโอ้อยู่มันไปนี่มันตะเรียมตัวรอบเรียมการจังสกไห่ไปกาเธอมัดจ้ะคือเทินจ้ะเทินจ้ะตายโดยใบล็อกใบลอจังนะตะบองได้การมาจังนะรอเราอยู่วิจัดเต้าวิสัตกายแรงบานบดอยแต่ระบอตั้งอ่อนนั่งตั้งแบบไปนี่ตั้งตะเรียมตัวรอบตกตูจานฉันนั่งกับไอ้สตัดยีระบอได้ยื่นบังการมอกตั้งใบบำราเยื่นตอนเลยมีน้ำบำราหนะแบบไปนี่ตะเรียมตัวรอบนั่งยื่นบำราไว้เนี่ยให้กาให้เธอมาตื้ออุ้ยปวงบะชัดนะគេកាត្រូវមានភ្នួងកាគេប៉ុណ្ណេះប៉ុណ្ណោះប៉ុណ្ណេះប៉ុណ្ណោះឥឡូវអញពុកអត់លុយកាដឹងតែខ្ចីអាណាផងបង្ហើប្របីនេះវិញណាដល់អ្នកយល់អរិភីហៅគ្នាមកស៊ីមកតុកណាចុះតែអេតាស៊ីវិលមកឲ្យពេលណាឆ្លួគ្នាអ្មិចអ្មិចឲ្យស្រួលចៃទ្រព្យសម្បត្តិណាសំខាន់អេតាស៊ីវិលតែដល់ពេលចិត្តយើងព្រមជូនការកាតែ2 3តុកហើយហៅគេមកស៊ីអត់ឲ្យរវល់គេទៀតណាបងអើយបងបានបងឯងមកណាមកចូលរួមថ្ងៃសប្បាយរបស់ខ្ញុំប៉ុណ្ណឹងខ្ញុំអរគុណហើយបងបងឯងមកបងឯងជិះមកអស់សាំងឡានសាំងម៉ូតូបងឯងអស់ពេលវេលាទៀតមិនចងដៃចងជើងឯងបងអើយខ្ញុំរំខានបងឯងណាស់ណាអោទៀតហើយតា2 3តុកទៅបានណាប៉ុន្តែមនុស្សវាជាប់ថាខ្លាចខ្មាស់គេអញ្ចេះខ្លាចខ្មាស់គេអញ្ចោះខ្ញុំថាដូចរស់នៅអត់មានសេរីភាពខ្លួនឯងនេះដូចថាពាក្យសម្ដីរបស់អ្នកដតីទៅវាចាក់អត្តពលមកលើយើងនៅពេលដែលយើងដឹងខ្លួនយើងត្រឹមត្រូវជន់បដិវត្តមិនចឹងទេបងប្អូនរស់នៅរួចផុតហ្មងស្អីដែលខ្លួនឯងយល់ឃើញថាត្រឹមត្រូវអាគេថាម៉េចក៏ដោយអត់ប៉ះហេបងប្អូនដោយគ្រាប់កំភ្លើងបាញ់ក្នុងសញ្ញាកាងទៅរੂហេតុអីបានវាទៅវាអត់មានខ្យល់ទាញវាប៉ុន្តែមនុស្សដែលខ្លាចគេថាសប្ងៃដោយគ្រាប់កំភ្លើងបាញ់កដាខ្យល់អញ្ចឹងហេតុអីបានបាញ់ទៅវាធ្លាក់ខ្យល់ទាញខ្យល់ទាញមនុស្សសប្ងៃអញ្ចឹងខ្លាចតែមាត់គេអញ្ចឹងខ្លាចមកគេចុះថៃមនុស្សរយហើយមនុស្សសាមញ្ញមនុស្សធក់មនុស្សខ្លាំងតែយល់ថាត្រឹមត្រូវទៅប្រុចដាច់កដាសជាទៅតែមកបងប្អូនណាដល់ពេលយើងគិតអំពីរឿងកំឡៅរបស់មនុស្សដាក់អញ្ចេះដាក់អញ្ចោះដាក់អញ្ចេះដាក់អញ្ចោះមកអាសូរមនុស្សណាបងប្អូន
អសូរធំថាកើតមកមានទុកដោយសារការបែកធ្លាយប៉ុន្តែมันគ្រប់គ្រាន់ពីរឿងទុកប៉ុណ្ណឹងទេវាថែមទាំងទុកដែលកើតមកពីសាសនាប្រពៃណីទំនៀមទម្លាប់ដែលយើងត្រូវបង្ហើទៀតក្អីគេបង្កើតមកសម្រាប់អង្គុយមីងមួយនោះទៅណាទូលក្អីរហូតមីងអើយមីងដាក់ចុះទៅមីងស្បែកជើងគេបង្កើតមកសម្រាប់ពាក់ចាប់ឥឡូវមីងទូលស្បែកជើងហើយប្រពៃណីទំនៀមទម្លាប់គេបង្កើតមកឲ្យវាស្រួលឲ្យវាតំណងឲ្យវាសមរម្យដល់ពេលឥឡូវគាត់ថាបើមិនបានធ្វើឲ្យប្រពៃណីឲ្យទំនៀមទម្លាប់ហ្នឹងមិនបានសុកចិត្តទៅបុលទៅខ្ចីគេពេលភ្ជុំម្ដងងាប់អើយបងប្អូនហើយម៉ែគេម៉ែយើងរលួយមិនបានពេលភ្ជុំហ្នឹងបងប្អូនខ្មៅមុខខ្មៅមាត់អស់ហើយបើថាលក់ផ្លែឈើលក់ត្រីលក់អីងាយពីប្រឡំគេដើម្បីឲ្យបានលុយយកទៅធ្វើបន់ចិត្តដល់ពេលរដូវភ្ជុំមកប្រពៃណីគេអាចុងអណិតទៅបងប្អូនក្រលហាមប៉ុណ្ណឹងហើយត្រូវធ្វើតាមប្រពៃណីតាមទំនៀមទម្លាប់មុនដំបូងគេប្រងធ្វើមិនដឹងលឺយើងដែរណាខាងសាសនាហ្នឹងបងប្អូនណាប៉ុន្តែដល់ពេលយើងពយល់មនុស្សយូរយូរទៅមនុស្សវាដឹងថានឹងខាតប្រយោជន៍វាណាវាឈប់បងប្អូនស្ងាត់មាត់ដល់ចឹងចាប់ដើមក្តៅមុនដំបូងធ្វើមិនដឹងលឺហើយសើចចំអកដល់ពេលសើចចំអកយូរយូរទៅឃើញមនុស្សស្ងាត់ទៅអាប្រពៃណីសាសនាហ្នឹងបងប្អូនហេធំបានទេងើបមកអើចឹងបាទខ្ញុំថាក្រុមមួយបងប្អូននិកាយមួយបាក់មួយសក្រុមមនុស្សណាក្រុមមនុស្សវាមិនដែលដួលវាមិនដែលអលីដែលសាមាត់គេថាទេបងប្អូនអលីដែលសាគេបាញ់អលីដែលសាគេចាប់ដាក់គុកវាមិនដែលអលីដែលសាមាត់គេថាទេប៉ុន្តែហេតុអីវាអាចអលីដែលសាមាត់គេថាមកពីក្រុមវានឹងវាខូចវាភូតវាបោកវាប្រាស់ដល់ពេលពលឺវាចូលភ្លឹបទៅយើងបញ្យល់មនុស្សដូចពលឺចូលទៅអញ្ចឹងណាចាប់ចាំងភ្លើងភ្លឹបឡើងចាប់អ៊ុយអាខ្លះស្បងក្រហមកំពុងធ្វើនេះអ៊ុយអានេះកំពុងផឹកស្រាអ៊ូអានេះស្អីអាភ្លើងចូលទៅនោះគាំងវាថឹងអញ្ចឹងអ៊ូភ្លើងចូលទៅបងប្អូនបញ្ញាដែលយើងផ្ដល់ឲ្យប្រជាប្រដ្ឋប្រជាប្រដ្ឋឆ្លោះមើលឃើញបងប្អូនឆ្លោះមើលឃើញដល់អញ្ចឹងវាក្តៅអួតឡើងបងប្អូនប្រសងគាំទ្រអាត្មា50000អង្គពុទ្ធបរិស័ទគាំទ្រអាត្មា6លានខ្ញុំថាអូបង្កើតគណៈបកទៅ6លាននោះហើយនិយាយអញ្ចឹងតិចមិនដាច់យុខឹង6លានណាហើយលឿនដាច់យុទៀតណាខ្លាំងណាហើយចុះបើមានអ្នកគាំទ្រយ៉ាងហ្នឹងអញនិយាយតែម្នាក់ឯងក៏ភ័យខ្លាចឲ្យលួយម៉ាហេភ័យខ្លាចអាលេះស្បែកម៉ែដល់អ្នកគាំទ្រប៉ុណ្ណឹងបើអញមានអ្នកគាំទ្រ5 6លានហើយថាថ្ងៃទៅល្ងាចតាធ្វើមិនដឹងសោចទៅបងវាអត់អាលាយអីទៅរួចហើយឯងមានអ្នកគាំទ្រប្រសង50000អង្គគេថាណាពុទ្ធបរិស័ទ6លានរបស់គេហើយចុះមាត់ឯងមួយហ្នឹងថាគេអាលាយកើតហេតុអីមកវាទៅជាអាលាយបងប្អូនពីព្រោះការពិតបើវានឹងខូចមែនណាបងប្អូនខូចដល់យើងប្រចាំងចូលទៅដល់ហ្នឹងមនុស្សមើលឃើញមនុស្សគិតប្រយោជន៍ផ្ទាល់ខ្លួនណាបងប្អូនអ្នកសាសនាគិតប្រយោជន៍ផ្ទាល់ខ្លួនជាងអីទៀតធ្វើបុណ្យធ្វើអីសប្ដងថ្ងៃហ្នឹងយើងមិនហៅធ្វើបុណ្យទេព្រោះធ្វើបុណ្យគេនិយាយអំពីចេតនាជួយអ្នកដទៃថាធ្វើពិធីសាសនាធ្វើពិធីកម្មធ្វើពិធីសប្ដងថ្ងៃហ្នឹងគឺដើម្បីខ្លួនគាត់ណាដល់ពេលគាត់ស្ដាប់យើងគាត់ដឹងថាមិនបានមកអញ្ញាអានេះបោកតាដល់ពេលអញ្ចឹងគាត់ឈប់ទៅហ្មងអាកន្លែងពិធីកម្មរបស់គាត់ហ្នឹងយើងក៏គាត់មិនចូលរួមអាណាក៏មិនចូលរួមຕົកលុយចាយដល់ពេលអញ្ចឹងវាស្ងាត់គេទៅវាក្តៅចឹងបានខ្ញុំថាគេក្តៅនឹងវាត្រូវហើយបងប្អូនរឿងអីមិនក្តៅប៉ុន្តែជីវិតខ្ញុំដើរមកដល់ថ្ងៃនេះបងប្អូនសល់3000ម៉ោងជាងសម្រាប់ឲ្យគេស្ដាប់ហើយនឹងមនុស្សដែលបានស្ដាប់រួចហើយរំដោះខ្លួនពីគេបោកប្រាស់បានប៉ុណ្ណឹងបងប្អូនខ្ញុំថាជីវិតខ្ញុំទៅបីងាប់ក៏ល្មមហ៎បងប្អូនដល់ពេលហើយពួក3000ម៉ោងទុកឲ្យគេស្ដាប់ហើយមានមនុស្សមួយចំនួនអាខ្លាំងងាប់តាទេអត់មានបានអីផងខ្ញុំមានមនុស្សមួយចំនួនបានយល់អំពីរឿងហ្នឹងជៀសផុតពីគេបោកពួកនឹងវាមើលទៅបងប្អូនណាបើពួកនឹងមិនកែខ្លួនមករកផ្លូវត្រឹមត្រូវទេពួកនឹងត្រូវតាលាយមែនហ្នឹងអាលាយមែនហ្នឹងចំណែកយើងវិញបងប្អូនខ្ញុំចេញមកគេថាខ្ញុំសត្វធំធំជាពិសេសសំនឹងស៊ីគេថាមកយេគេថាឲ្យតែសំនឹងស៊ីលៀបពណ៌ហែងថាឲ្យយកហែងងើបអត់រួចទេមិនក៏វាមិនអាលាយទៅបងប្អូនខ្ញុំតែម្នាក់ឯងមកគេថាជុំចិត្តសត្វអ្នកធំធំថាមិនក៏វាមិនអាលាយហើយចុះខាងសាសនារបស់គេនោះធំណាស់ចាក់គ្រឹះក្នុងប្រទេសខ្មែរនោះជាងប្រមាណ1000ឆ្នាំមកហើយហើយមានអ្នកគ្រប់គ្រងនោះចាក់គ្រឹះមកហើយចុះហេតុអីបានខ្ញុំថាម្នាក់ឯងភ័យខ្លាចលាយខំវាសនាធ្វើឲ្យអាលាយសាសនាអស់ហើយយីមាត់អញក៏ខ្លាំងណាស់បងប្អូនហេតុអីបានអញ្ចឹងបងប្អូនថាមកពីសេចក្តីពិតបងប្អូនសេចក្តីពិតព្រះសម្មាសម្ពុទ្ធណាដោយសារលោកមកជាមួយនឹងសេចក្តីពិតហ្នឹងណាបងប្អូនដែលមេរៀនរបស់ព្រះអង្គអ្នកដែលយល់គេគោរពហើយតាំងនៅរហូតដល់សប្តាហ៍ថ្ងៃប៉ុន្តែព្រះសម្មាសម្ពុទ្ធមើលទៅគេលេះរបស់សត្វដែលកើតមកច្រឡំថាមានអញច្រឡំថាមានអញដល់ពេលច្រឡំថាមានអញនឹកក្នុងចិត្តថាអញត្រូវធ្វើអីដើម្បីអញច
จิตคอยวิมีนอังแต่เตี้ยนจังเถอเธอไอ้ดำไปจิตคอยแต่เตี้ยนปะปุ๊ดมือคืนเกล้าบอสัตย์ยังไงบ้านปะอังตราปะปะมาลมือตำนาจังเต้ก็ทับปรามปอนเปรียบภาษาเมเรียนระบบตะทากดนะเมเรียนคล่ำในคล่ำกือระเลียหายในซอลแต่ปิธีกรรมหนึ่งเตเนี่ยน้าเธอเอาระเลียพิโคพิโคในอุบาสกอุบาสิกาอะไรยังมือมือตำนาไปเต้จังอ่อนปั้นเกล้าเปียกันดาลปรามปอนเปรียบภาษานั่งคลื่นมาซาเตี้ยผู้ชายบ้านหลังเงาเต้บางคนมือตนาเมื่อหลายเถอะพวกอารมณ์วัชรานักได้ยุลปีเมรินระบบประชามาสมบูรณ์ประบังกูในยืนจงกล่าวบางคนยำจำรมลักทอนติกประชามาสมบูรณ์ตรัสดังทอรู้ให้สำแดงทอบางคนดังใส่ทอบางคนเตียงตัวเปี้ยมามัดหาทอคือเชี่ยสะเพียแวะเตรอตรงลูกบางคนกิตาใส่ใส่ดำเมียนตังอ้อคือทอใส่ใส่ดำเมียนตังอ้อคือทอบางคนกุยกึศนังติงมันสามัญเมียนไงเมียนพันไตมันสามัญมีนแผ่นใดสายจ้ะพัดเลยอันมีนเลยมีนแผ่นใดเลยนั่งกระบวนการยืนใหญ่นั่งแผ่นใดก็มีนนั่งสายก่อนจะยืนกึศนะหาสายบรรแผ่นใดสายอัตวันมีนเลยนะแผ่นใดมาสามัญอัตมีนต่างอ่ะจังปปุตลกตรัสดังไปแผ่นใดหนึ่งไอ้ตรัสดังไปครูนไอ้ขนมเปี๊ยะเลยหนึ่งไอ้สักเพียวแวะโตรตรงลูกบองโอนมือขนมจมกามวยบองโอนมือละบองโอนยศน้ำตะบันอุปมาถ้าบองโอนบันกระโดดหรือบันสัตว์ละอัดเอวิซีตำนำระบบบองโอนบองโอนทเวอไอ้งอปสัตว์นังมวยเบียปฏิญปตรงเนี่ยเบียบัตรใส่มวยเตี้ยเบียบัตรใส่มวยได้ไปซีเนี่ยนะและกันนะทว่าคือวิ่งจังบองโอนเบียโยงยึดเนี่ยดามใบเอาเมียนปิดพบโลกลางเมื่อเคยปลุกไอ้ปลุกเมียนเป็นลื้อแปรตัดมาวิ่งจังวิ่งเจ้าวิ่งขนองครัวนั้งวิ่งแจ๊สเร่ดาวครัวเบียหมอนวิ่งจิตทว่ามาจิตอุปมาท่าบองโอนรุ่นนั้นขนองเสตตอนนับเพียบนั่งชอบตกสมบทมีเมากุ๊ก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 เนี่ยนาตดอรู้อัดบานก็งวบใจเนี่ยนาตดอรู้จ้องลัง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 ก็เวียดดอกเชียสกัยสกัยดอกต่างหามตามตึกเพื่อนบ่เยิ้งได้เมื่อเวียดอัดเคินขนมตึกก็บางคนยังปรังบางจ้องบางล้านเวียดกอการจีบนิมวยดำใบบังเอายังมือขนมตึกกาจังยังมืออยู่สู้แต่ไอ้ได้เพื่อเอายังอาจมือเคินนั่งถัดทอและคณะบอทอมาเจ็ดเวียดอาจปลายปลุกอันนั้นไอ้เขาสักเพียเวียดเตรงลูกมีในทัดดอยซาวิอาเตจิงจังการนั้นให้ได้วิอาเอาเมียนไปพบลูกหลานปปุตลูกตรัสดังทอรู้ให้ลูกสำแดงแต่ทอบาปเป็นทักกรมเธอบาปเนียรู้เธอจะช่วยเนียเมียนได้บ้างผลอัดเมียนได้กว่ากึศนะนั่งแมนทอเลยทอที่สับเพียบยะตรงตรงโลกบ้างผลโยกกระไรนั่งอดเป็นหน้าบ้างผลโยกกระไรนั่งอะจอบปีกระไรนั่งเตอกาเงียต้องออกกาสำราญจะต้องออกขนมสกามาเพียบประจำทั้งไงระบบบังโอนเชียกาสำราญจะตัวระบบครุ่นบังโอนเป็นนะบังโอนยัวปีครุ่นไอ้ถาตาครุ่นไอ้เชียสไอเวียบใบเคลียอย่างไม่เวียบกุมอย่างไม่รู้หายไปจับอันนั้นหายบังโอนจังกระเทือบบอลแบบศาสนาที่กดเตยจังชกก็ชกเตยจังช่วยสังกุมก็ช่วยเตยปั้นตำบงได้บังพอดบังโอนเตยสกอทอให้เรื่องได้ทมเชียงเกปีบาโยเชียงเกหายได้เต้าแต่โยเชียงเกคือครุ่นไอเราทอเราขนมกายเราใบเราขนมฉนังก้าวนานเนี่ยสควอลปิดพบโลกขังขนมเนี่ยหนึ่งสควอลปิดพบโลกขังใครเยื่อสับไงเยื่อได้ปัดชื่ออาชื่อหนึ่งเฮ้ยได้เยื่อสมควอลทำเมียนอังฮัดไอ้บัญชื่อปปุตลูกปรับแต่ชื่อกู้จิตเทียบซ้อมมวยใส่ตัวเทียบซ้อมบองปนด้วยสโลโก้ยังสโลโก้ไปซ้อมกันนี่ซ้อมวิมีนไอ้โกลิงวิมีนปะฮอกวิมีนตักวิมีนบีเจวิมีนสโลวีบองปนฮอตครุกเมาบองปนอู้สโลกับโก้ตาสโลโก้เจียไว้สโลกโกจิตเทียบซอมมวยเป็นนักบังอ้นเวกเวียตะวิ่งกอลิงตึงกอลิงตึกตึกตึกบีเจนตึกบีเจนสกอตึกสกอไตรตึกไตรใส่ไตรสัวท่าแอนนาตึกรู้จิตสโลกโกเราอัดขึ้นเราอัดขึ้นสอบไงได้ปั๊บมวยโดยสโลกโกทั้งดังแต่ชื่อเป็นนักบังอ้นสเตะดังตึกเวกตึกดอกอันนี้เวตันีอันนี้สัญญาอันนี้สังขารอันนี้วิญญาณสัตว์ตาเจียรบอกธรรมเจียแต่การบอกปีโมลิกิวิปรติกรรมเจงเมาอดเมียนชื่อได้บัตรสโลกโกดังแต่เวทนีสัญญาสังขารวิญญาณอ้ออันอดเมียนอันเมียนแต่โมเลกุลได้เวทนากรรมฉบับธรรมจิตอันยังตกครั้งอนาตาเจียไตรเล่ปปุตลุกตรัสดังทวารถาปันดังเลยดาวเป็นลุกปังเรียนเมเรียนถาเรียนปัดดาวจ่อถาโกเนยรุ่นเนยเธอแจ้ช่วยเขียนเมียนสังขารทวารเมียนไอ้นั่งไงอันนั่งเจียเมเรียนบรรทบบรรซ้อมปิปุลุกดังท่ามนุษย์ได้วิปัสสนาสำหรับประเดี๋ยวเปลี่ยนนึงวิมีนจำนวนแตกนะมีนมนุษย์ชราหนะได้เนยแอบเตะโดยฉะนั้นลูกมีนเมรีนหนึ่งคลาเต้าบรรดาตรัสดังท้าประสามาสัมปตบานเงียเชียประสามาสัมปตได้สักการตรัสดังในน้องเต้โดยยังเรียนด็อกเตอร์คอมปรังเรียนนะไปสอดขนมประตูนั่งดำไปเถื่อนด็อกเตอร์เพียบานเอ้ยอุมาตะจุ่มงื้อมหาฤทธิ์
យើងខំប្រឹងខំប្រឹងក្នុងបន្ទប់នឹងខំប្រឹងប្រឹងបានជាដុកទ័រព្យាបាលជំងឺមហារីកងាររបស់យើងគឺដុកទ័រ specialist វាគឺព្យាបាលជំងឺមហារីកដល់ពេលដាក់តុកបាយជាមួយនឹងអ្នកនយោបាយជាមួយនឹងអ្នកគិតគូពីសង្គមក៏និយាយគ្នាទៅគេគិតគូពីសង្គមចេះប្រពន្ធកូនចេះប្រពុតក៏លោកមានដុកទ័រនឹងក៏មានអនុសាសន៍ខ្លះទៅបើតាមគំនិតខ្ញុំថារស់នៅវាគួរតែចេះគួរតែចេះក៏គេកត់ត្រានឹងទុកទៅដល់ពេលគេយកប្រពុតមកនិយាយនិយាយតែហ្នឹងគេអត់បាននិយាយពីថាប្រពុតលោកចូលទៅបន្ទប់វិញនោះរួចហើយលោកចេះមេរៀនព្យាបាលជំងឺមហារីកឯណោះព្រះសម្មាសម្ពុទ្ធទៅបើគ្រាន់តែមានទស្សនៈយើងត្រូវធ្វើតែចេះយើងត្រូវមានសហកសង្ឃៈធម៌អប់រំគ្រួសារត្រូវចេះត្រូវចេះបងប្អូនដូចតែយេស៊ូវដែរហ្នឹងដូចតែទស្សនៈវិទូក្នុងលោកដែរហ្នឹងព្រះសម្មាសម្ពុទ្ធលោកត្រាស់ដឹងធម៌ខុសពីអ្នកវិទ្យាសាស្ត្រត្រង់ថាអ្នកវិទ្យាសាស្ត្រមើលកៅស្កប់កៅប្រកព្រះសម្មាសម្ពុទ្ធមើលនឹងសតិដឹងឲ្យដឹងថាអនត្តាគ្មានអញទេចេញពីគ្មានអញទៅបានលោករស់នៅស្របតាមដំណើរនៃការគ្មានអញលោករស់នៅលោកចែករំលែកមិនមែនជាការព្រៀនផ្ដៅឡើយប៉ុន្តែជារបៀបនៃការរស់នៅស្របនឹងធម៌ព្រោះធម៌វាចែកទៅចែកមកតែមនុស្សសពថ្ងៃច្រឡំថាមានអញដូចចឹងកាយចូលសំបីតែធ្វើពិធីសាសនាកាយចូលកាយចូលពិភពលោកព្រមបានក៏ផ្ទុះបឹងទៅដល់ពេលយើងទេសកន្លែងហ្នឹងមនុស្សសពថ្ងៃវាបានប្រយោជន៍មានអ្នកខ្លះបានលៀបបានលៀបពីរឿងទេសនាបំភៃអ្នកដតីអ្នកខ្លះទៀតបានគេសរសើរជាគ្រូធម្មចារធំធំគេសរសើរជាប់ណាប្រពុតលោកសំដែងអំពីអានិសង្ឃនៃសេចក្តីល្អប៉ុន្តែពួកហ្នឹងមិនមែនធ្វើសេចក្តីល្អឬធ្វើអំពើបន់ឡើយគឺវាទេសទៅរកអានិសង្ឃស្មាតោសប្ងៃខ្ញុំអត់មាននិយាយអំពីរឿងខ្លួនខ្ញុំតិចសោះមិនអត់មាននិយាយពីរឿងខ្លួនខ្ញុំអត់និយាយដើម្បីខ្លួនខ្ញុំតិចសោះគឺថានិយាយតែដើម្បីគេបងប្អូនទៅមើលផ្ទះខ្ញុំមកស៊ីអត់ហើយស៊ីមិនអស់ហ្មងអានិសង្ឃកើតឡើងប្រពុតលោកអញ្ចឹងលោកគិតអំពីអ្នកដតីលោកធ្វើទៅថាគ្មានអីខ្វះទេបងប្អូនអត់ខ្វះអីទាំងអស់ដល់ពេលមនុស្សធម្មតាឃើញប្រពុតកើតអានិសង្ឃអញទៅធ្វើដែរដើម្បីបានអានិសង្ឃឃើញទេចិត្តរបស់អ្នកថោសនាសប្ងៃគឺក្នុងន័យហ្នឹងបងប្អូនប្រពុតលោកទេសពីអានិសង្ឃលោកទេសអំពីរឿងមនុស្សធ្វើដែរអត់ចង់បានអីទាំងអស់វាកើតអានិសង្ឃដូចយើងសប្ងៃបងប្អូនខ្ញុំស៊ីមិនអស់ទេហូតតែសម្រាប់ក្បាលពោះសម្រាប់បានហូមបានក្រាំងបងហូមតិចទៅអានេះផ្ញើមកអានេះផ្ញើក៏អើអានោះផ្ញើអីគ្រាន់តែខ្ញុំមិនពាក់ក៏អើគេហ្នឹងបងខ្ញុំឃើញបងឯងដូចអត់មានពាក់អាវខ្ញុំទេបងបាត់ទៅណាបងឯងអត់មានព្រះឯងភ្លេចបាត់ទេអានិសង្ឃបងប្អូនមានន័យថាយើងធ្វើដោយឥតមានគិតអីទាំងអស់វាបានអានិសង្ឃតែគេសពថ្ងៃគិតអានិសង្ឃមុនណារួចបានធ្វើមានបុណ្យឯណាបុណ្យគឺចេតនាគិតដល់អ្នកដតីមិនដែលបានគិតដល់ខ្លួនឯងគេស្រឡាញ់មានអានិសង្ឃលោកទេសអំពីដំណើររបស់ធម្មជាតិដល់ពេលឥឡូវមិនអញ្ចឹងទេបងប្អូនក្នុងចិត្តមួយមួយសិតទៅធ្វើដើម្បីអញរួចប្រើពាក្យថាបាទធ្វើមិនបានមកអញធ្វើធ្វើអីយូយូចេញមុនដំបូងយើងថាលោកនឹងធ្វើដើម្បីខ្លួនឯងលោកថាអត់ទេអត់ទេដល់ពេលយូយូវាគ្មានអាណាមិនធ្វើដើម្បីខ្លួនឯងនោះចេញមកចេញមកមកពីអីបានអញ្ចឹងបងប្អូនមកពីគេយល់ថានេះគឺអត្តាបងប្អូនគេថាងាប់ទៅកើតមកវិញអញ្ចឹងបានខ្ញុំអាណិតយាយយាយអាណិតម៉ែគេម៉ែឯងបងប្អូនកូនឲ្យទៅបងប្អូនឲ្យអត់ហ៊ានស៊ីអីទេសូតអ្នកមានអត់ឲ្យធ្វើបន់នឹងខ្មាស់គេទៀតបងប្អូនឃើញម៉ែគេអ្នកមានម៉ែអ្នកមានគេដឹកម៉ែគេទៅវត្តចង់ទៅគេដាក់គេម៉ែគេចុះពីលោឡានទៅយាយនឹងគាត់ធ្វើបន់ធ្វើអីធ្វើអីអូធ្វើបន់ពិធីសាសនាគាត់ហ្នឹងហើយយើងអ្នកក្រងអុយមើលមុខគេលះហែបលះហែបយាយជីដូចគ្នាហ្នឹងណាក៏មានឋានៈមានបន់មានស័ក្តិដែរពួកសាសនាអញ្ចឹងបងប្អូនពួកសាសនាប្រពុតទៅបងប្អូនស្បងសពោស្មាតោះម្ដាយមីងប្រពុតទៅណាត្រូវជាប្អូនរបស់ម្ដាយប្រពុតទៅណាម្ដាយប្រពុតហ្នឹងកើតប្រពុត7ថ្ងៃប្រែនឹងពីអឺស្លាប់ទៅដល់ពេលអញ្ចឹងមានប្អូនស្រីអាពុករបស់ប្រពុតការជាមួយប្អូនស្រីហ្នឹងឃើញប្រពុតទៅបងប្អូនឃើញប្រពុតទៅស្លៀកស្បង់ចពោបងប្អូនច្រើនបណ្ណាស់ហើយច្រើនពណ៌បំផុតបាទច្រើនបណ្ណាស់ហើយច្រើនពណ៌បំផុតហើយចុះសិតប្រពុតបាំងស្គលអាណាគេប្រើពណ៌អីក៏ពណ៌ទៅលោកចេះតែយកមកប៉ះគ្នាទៅស្លៀកទៅណាបងប្អូននាងជាម្ដាយមីងបងប្អូនឃើញប្រពុតទៅខ្លោចផ្សានណាដែលកូនស្ដាច់ទៅស្លៀកពាក់ខោអាវបែបហ្នឹងបងប្អូនពួកបណ្ណាស់ច្រើនពួកប្រពុតណាអ្នកអស់អញលោកប្រាប់ថាដូចអង្កត់អស់ចឹងខ្លួនតថាគតអស់អញហ្នឹងអស់អញហ្នឹងមានអស់ងាប់អស់រស់អីហ៎អស់ប្រយោជន៍ដើម្បីខ្លួនឯងធ្វើខ្លួននៅមានអញធ្វើដើម្បីអស់អញដល់ពេលអស់អញហ៎អស់សត្វអស់បកគលហ៎ចឹងមកលោកប្រាប់ថាដូចអង្កត់អស់អ្នកណាយកទៅប្រើឲ្យបានជាប្រយោជន៍ក៏នៅទៅនាងខំប្រឹងស្បាញសូទៅបងប្អូនអឹបបាញ់ត្បាញត្បងត្បាញពោគេថាដាំកបាស់ដោយដៃរបស់នាងទៀតណាត្បាញតំមតំបានណាយកទៅប្រគេនព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធអត់មានអបអសាទរអីទេបងប្អូនអត់អត់ពីព្រះសម្មាសម្ពុទ្ធទៅទៅអង្គទី2ទៅព្រះសិរីបុត្រទៅដល់ព្រះសិរីបុត្រព្រះសិរីបុត្រអត់ទៀត
ទៅដល់ប្រមោកលៀនប្រមោកលៀនអត់ទៀតចិត្តបន្ត500អង្គទៅចុងក្រោយបានកូនលោកទូចមួយចុងក្រោយអត់ទាន់បានព្រះរហន្តឯទេបានអខិតគ្រប់ព្រះសម្មាសម្ពុទ្ធលោកកុត្រៈចិត្តលោកអត់មានជាប់អីទេបងប្អូនអត់មានជាប់អីទេដោយផ្លែស្វាយចឹងណាគេបេះបាច់មកវាអត់មានតងវាដល់ដីគ្រូដល់ពេលយើងលោកកិយចិត្តដល់យើងលោកកិយចិត្តណាបងប្អូនកន្លែងក្បែរខាងយើងមានស្រីរំស្រាត់ណាទៅមុខទៀតមានកន្លែងផឹកស្រាលេងបៀអូទៅខាងនេះក៏រ៉ាអូខេជុំវិញស្រាប់តែយើងថាហ៎មកថាអីឲ្យលោកមកចំណែនអីឲ្យលោកព្រះសម្មាសម្ពុទ្ធទៅលោកនៅកុដមាសកុដពេជ្រកុនតកុដទៅលោកមិនជាពាក់ផងហើយរឿងស្អីមកថាយើងសប្ងាយនឹងយើងនៅជីឡានល្អយើងនៅប្រើឡានថ្មីថ្មីយើងមានតែដឹកស្រីដឹកញីមកពីណាទេសនាមិនក៏យកខ្លួនឯងទៅបដូចព្រះសម្មាសម្ពុទ្ធលោកកុត្រៈចិត្តចឹងលោកអត់ជាពាក់ទេណាលោកកុត្រៈចិត្តយើងលោកកៃយៈចិត្តយើងវានៅជាប់ស្រីជាប់ល្បែងជាប់អីនេះដូចខ្ញុំនិយាយមិនចឹងណាវាជាប់លុយជាប់កាក់នឹងជុំវិញហ្នឹងព្រះសម្មាសម្ពុទ្ធសពុទ្ធបាំងស្គលបងប្អូនបណ្ណាស់ឲ្យគ្រប់កន្លែងទាំងអស់លោករស់នៅមិនទំនន់ដល់អ្នកដតីសពថ្ងៃបងប្អូនពិចារណាមើលហើយដើម្បីការពារទង្វើរបស់គេចឹងអ្នកខ្លះកើតលៀបកើតលៀបមានបានលុយបានកាក់ឲ្យម៉ែធ្វើផ្ទះធ្វើសំបែងចឹងអ្នកខ្លះទៀតកើតគេទៅសើចឹងបានខ្ញុំមើលទៅពួកអស់ហ្នឹងដែលគេគោរពបូជាសពថ្ងៃខ្ញុំហៅតែមេសាសនាមេសាសនាឃើញលោកគេមិនសូវយល់ខ្ញុំថាមេធ្មប់មានអីក្រៅពីមេធ្មប់បងប្អូនដល់ពេលចង់គេខឹងខ្ញុំគេបងប្តឹងគេថាថ្ងៃ29គេចាត់ការខ្ញុំអត់មានព្រឺឯងមិនតិចទេបងប្អូនមកដល់ពេលនេះជីវិតរបស់ខ្ញុំបានបង្កើតថាបង្កើតជាង 3,000 ម៉ោងទុកឲ្យកូនចៅយើងចំនួនក្រោយស្ដាប់ហើយហើយមានប្រជាប្រដ្ឋមួយចំនួនទៀតគាត់អាចយល់ពីរឿងហ្នឹងហើយបើសិនណាជាជីវិតរបស់ខ្ញុំស្លាប់ទៅទៀតបងប្អូនខ្ញុំក៏អត់មានតូចចិត្តអីដែរបើមិនដឹងរស់ធ្វើអីរស់នៅគឺដើម្បីបំរើមនោសញ្ចេតនានិងអត្តមគតិរបស់ខ្លួនចុះបើបានបំរើហើយចុះបើគេមកស្ទះផ្លូវមិនឲ្យយើងបំរើបើមិនឲ្យមានបម្រើមានន័យថាយើងຕົកជីវិតរបស់យើងដេកហុយចោលមួយថ្ងៃដកដង្ហើមហើយដុតកោសិកានឹងឲ្យចាស់មួយថ្ងៃទៅហ្នឹងអត់ប្រយោជន៍ងាប់ថ្ងៃហ្នឹងងាប់ស្អែកដូចតែគ្នាគិតយូរយូរបងប្អូនរាល់ការសម្រេចចិត្តទាំងអស់វាស្ថិតនៅលើខ្លួនយើងស្ថិតនៅលើក្បាលឡើងជឿកពីគេហៅមនុស្សរស់នៅក្តោបក្តាប់វាសនាដោយខ្លួនឯងខ្ញុំចង់ឲ្យប្រជាប្រដ្ឋយើងខ្លាចតែជាចឹងម្នាក់បើចូលរួមនយោបាយដែលថាគិតឃើញនឹងខ្លួនឯងចូលរួមធ្វើសេចក្តីល្អចំពោះកន្លែងណាមួយគឺគិតឃើញដោយខ្លួនឯងអាត្រង់ហ្នឹងដែលខ្ញុំថាខ្ញុំដូចមិនដាច់កោតពួកអ្នកសាសនាចូលលើគេថាអូយាយហ្នឹងគាត់ចូលធ្វើពហិយធ្វើកឋិនអស់200,000 300,000ខ្ញុំថាគាត់អត់ដឹងទេបើគាត់ដឹងណាគាត់ទៅយកលុយហ្នឹងមកវិញហើយគាត់ដឹងថាអត់បានងាប់ទៅអត់មានមកវិញគាត់ទៅយកលុយមកវិញហើយខ្ញុំគ្មានទៅសើទេមនុស្សធ្វើដើម្បីខ្លួនឯងបើដូចចលនាយើងឬជួយអ្នកក្រដឹងថាជួយទៅអត់បានអីទេគឺបានអ្នកក្ររស់នៅស្រាប់តែជួយដល់100,000 ដុល្លារថាអូយអញទៅដល់លិទ្ធជង្គង់ស្បែងគុំគាត់ហ្នឹងច្រើនណាស់សធាជាថ្លានេះច្រើនណាស់ប៉ុន្តែបើចូល100,000ធ្វើកឋិនដើម្បីខ្លួនគាត់ហ្នឹងអាចទៅសើមិនទៅសើអត់បានខ្ញុំថាបើមានតែ2នាក់ណាមានតែ2នាក់តថ្លៃយកយាយឯងតិចយាយឯងចង់ឡើងឋានសួគ៌តើតឲ្យបាយអ្នកដតីស៊ីបានឡើងឋានសួគ៌ឥឡូវនៅសល់តែ2នាក់យាយឯងធ្វើម៉េចយាយឯងថាឲ្យលុយ100,000 ដុល្លារខ្ញុំថាយកមួយលានអត់ខ្ញុំអត់បើមិនចឹងអត់ស៊ីបាយយាយឯងអត់យករបស់យាយឯងយាយឡើងតាមសួរតាណាហាតោះថ្លៃបន្តិចមកនឹងគ្រប់ត្រង់ណាបងប្អូនគ្រប់ត្រង់ណាគេធ្វើដើម្បីខ្លួនគេទេបងប្អូនតែយើងវិញស៊ូស្លាប់ដើម្បីអ្នកដតីទៅណាបានយើងចេះថាទៅរៀនពីព្រះទៅក្នុងវត្តទៅធ្វើអីថាទៅរៀនពីព្រះរៀនធ្វើអីរៀនធ្វើស្អីល្អហើយធ្វើស្អីល្អណាធ្វើស្អីល្អសង្គមហ្នឹងគ្រប់ពេលគ្រប់វេលាហ្នឹងដល់ពេលអ្នកសាសនាវិញធ្វើមានរដូវទី1មានរដូវភ្ជុំឬអីបានធ្វើមានកលែងយើងធ្វើគ្រប់កលែងធ្វើគ្រប់រដូវអូយើងអាក្រក់ណាបងប្អូនចាស់ណាមើលយើងអត់មានអាក្រក់ទេយើងមិនមែនល្អធំសាវករបស់ព្រះមិនហ៊ានសម្លាប់គេព្រោះខ្លាចបាបឯងយើងមិនហ៊ានសម្លាប់គេហ្នឹងគឺចិត្តរបស់យើងមេត្តាហ្មងឃើញថាគេក៏ដូចយើងក៏ដូចគេកើតមកបែកលឿយដូចតែគ្នាមានតែហ៊ានបូជាជីវិតដើម្បីសេចក្តីសុខរបស់អ្នកដទៃផងរបៀបនៃការបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធចឹងដល់ពេលឥឡូវលែងឲ្យតែជឿបងប្អូនចឹងបានខ្ញុំថាបើយកមេរៀនរបស់ព្រះសម្មាសម្ពុទ្ធមកទុកត្រឹមតែប្របីនេះជំនឿសាសនាជាពាក្យប្រៀនប្រដៅបងប្អូនឲ្យមនុស្សធ្វើសេចក្តីល្អពាក្យប្រៀនប្រដៅវាមានខ្លះហើយក្នុងគម្ពីររបស់ព្រះបងប្អូនតែមិនមែនជាខ្លឹមរបស់ព្រះទេខ្លឹមរបស់ព្រះគឺដុកទ័រគឺការត្រាស់ដឹងសច្ចធម៌នោះគឺការត្រាស់ដឹងអភិធម៌នោះអាត្រង់នោះបានជាមេរៀនត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធត្រាស់ដឹងធម៌ធម៌ជាសភាវៈត្រទ្រង់លោកអូសង្គហធម៌នឹងសភាវៈត្រទ្រង់លោកសភាវៈសភាពលក្ខណៈដែលអាចឲ្យមានលោកឡើងបងប្អូនយើងគិតយូរយូរទៅគ្មានអីពិបាកពិចារណាទេបងប្អូនដូចខ្ញុំថតរូបចឹងខ្ញុំថតរូបខ្ញុំថតរូប
ធម្មតាគេហៅធ្វើវាយបាលិនគេត្រូវធ្វើវាយបាលិនកាមេរ៉ារបស់យើងដើម្បីរកពណ៌សក្នុងធម្មជាតិដូចថារោងអញ្ចឹងបងប្អូនប្រាក់ពណ៌ក្រហមអញ្ចឹងដល់ពេលពណ៌ក្រហមដឹងពណ៌សមិនពណ៌សអត់ដឹងមិនទេតែយើងរកពណ៌សមួយជាគោលអត់ឃើញពណ៌ក្រហមក៏អត់ដឹងពណ៌បៃតងក៏អត់ដឹងអាបងឯងបងឯងពាក់អាវពណ៌បៃតងសោះដល់ពេលយើងថតមកយើងអត់ធ្វើបាលិនរបស់វាចេញពណ៌ក្រហមចេញពណ៌លឿងវាអត់ចេញពណ៌សអត់ចេញពណ៌ខៀវដោយម្ចាស់ខ្លួនគេពាក់ទេដូច្នេះក្នុងធម្មជាតិនឹងត្រូវរកពណ៌សសិនបងប្អូនសប្ដាហ៍ថ្ងៃបងប្អូនទូអានេះពណ៌សដល់ពេលបងប្អូនចូលទៅក្នុងបារឃើញអាពណ៌សពណ៌ស្វាយអាខ្លះថាពណ៌នឹងពណ៌ស្វាយបងប្អូនថាអេមិនមែនពណ៌ស្វាយទេដោយសារពលឺនឹងវាពណ៌ស្វាយដែរហើយចាំមើលភ្លឺឡើងពណ៌នឹងពណ៌សចាំមើលភ្លឺនឹងបងប្អូនដោយសារអីដោយសារព្រះអាទិត្យនឹងឯណាហើយព្រះអាទិត្យនឹងដូរដែរណាព្រះអាទិត្យនេះដល់ពេលជំនាន់ណាមួយទៀតព្រះអាទិត្យមិនមែនពណ៌នឹងទេដល់ពេលចឹងសពណ៌អីឃើញទេវាអត់មានស្អីមួយដែលតាំងនៅជាប់ទេបងប្អូនវាតាំងនៅតែមួយក្នុងគណៈដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាណែអានន្តបើអ្នកឃើញផ្កាឈូកជាផ្កាឈូករួចហើយអ្នកប្រកាន់ថានេះគឺជាផ្កាឈូកជាប់តែហ្មងក្នុងជីវិតអ្នកអ្នកមិនអាចស្គាល់ធម៌ឡើយអ្នកត្រូវឃើញថារបស់ទាំងអស់ក្នុងលោកនេះវាមកតាំងតែក្នុងមួយខណៈទេវាប្រែប្រួលប្រែប្រួលទាំងអស់យើងសពថ្ងៃប្រកាន់ថាបច្ចៈប្រកាន់ថាម៉េចមិនបានពាក់ហៅប៉ុណ្ណឹងអាហ្នឹងមិនសទេស្អីស្អីដោយសារពលិព្រះអាទិត្យប៉ុណ្ណឹងបងប្អូនប៉ុណ្ណឹងបើសិនណាជាពលិព្រះអាទិត្យពណ៌ផ្សេងពីហ្នឹងហើយពលិព្រះអាទិត្យនឹងទៀតសោតបងប្អូនវាកើតមកពីអីវាកើតមកពីដីទឹកភ្លើងខ្យល់មូលេគុលភ្នែកយើងក៏ចឹងភ្នែកយើងកើតមកពីដីទឹកភ្លើងខ្យល់ចឹងចុះបើភ្នែកយើងវាប្រែប្រួលពណ៌ពណ៌ភ្នែកតែហ្មងដូចវ៉ែនតាហ្មងពណ៌មួយផ្សេងចឹងដល់ពេលចឹងក្នុងធម្មជាតិអាពណ៌ខ្មៅឬក៏ពណ៌ខៀវបានយើងមើលឃើញពណ៌សព្រោះភ្នែកយើងចង់បងប្អូនមើលយូយូយូអូធម្មជាតិក្នុងលោកនេះគឺអញ្ចឹងវាអញ្ចឹងវាយឹតវាយងគ្នាណែវិទ្យាសាស្ត្រព្រះសម្មាសម្ពុទ្ធលោកត្រាស់ដឹងធម៌រួចហើយលោកសម្ដែងធម៌ធម៌ជាសភាវៈត្រួតត្រងលោកបើធម៌និយាយតែពីរបស់ដែលមានឥឡូវហ្នឹងរបស់ដែលមានឥឡូវមានតែស្អីមានតែអាតូមហើយនឹងធម្មពលដែលជាប់អាតូមហើយនឹងប្រតិកម្មរបស់វាលក្ខណៈរបស់វាដែលវាប្រតិកម្មគ្នាយ៉ាងម៉េចដែលវាកកើតលោកឡើងធម៌មានតែពីបច្ចុប្បន្នទេស្អែកក៏អត់មានខណ្ឌស្អែកក៏អត់មានដល់ពេលសប្ដាហ៍ថ្ងៃគេសំដែងគេថាធម៌របស់ព្រះសម្មាសម្ពុទ្ធគឺអប់រំចេះអប់រំចុះអត់អាអប់រំហ្នឹងវាជាទស្សនៈខ្លះរបស់ព្រះសម្មាសម្ពុទ្ធប៉ុន្តែត្រូវដឹងថាព្រះសម្មាសម្ពុទ្ធបានងារជាព្រះសម្មាសម្ពុទ្ធមិនមែនដោយសារការអប់រំព្រៀនប្រដៅបែបសាសនាទេគឺការត្រាស់ដឹងធម៌ហើយរឿងធំជាងគេដែលព្រះសម្មាសម្ពុទ្ធលោកចង់ឲ្យមនុស្សយល់គឺធម៌ហ្នឹងឯងកាលណាមនុស្សយល់ពីធម៌គឺយល់ពីខ្លួនឯងថាងាប់ហើយកើតមកវិញមិនបែកគ្នាមិនចាប់ពីប៉ុណ្ណឹងទៅបងប្អូនសម្រាប់វាសនាខ្លួនឯងដល់ខ្លួនឯងប៉ិនសំខាន់ទៅបងដៃបងប្អូនត្រូវយល់ថាខ្លួនឯងនេះវាបែកគ្នាមិនសពថ្ងៃអត់ទាន់សិក្សាខ្លួនឯងផងបងប្អូនទាំងម៉ែគេម៉ែយើងនិយាយពីអុសល្អីយកទៅអុសកជឿយកទៅអុសបាវយកទៅយកទៅដាក់អីដាក់ប្រយោជន៍តែគាត់កំផឹងធ្វើក្នុងសង្គមគាត់ដាក់ប្រយោជន៍អុសបាវយកទៅហើយប៉ិនគាត់ភ្លេចមើលបាវគាត់ណាលះហែកចឹងបងប្អូនអុសទៅម្នាក់ម្នាក់យកទៅដាក់បុណ្យដាក់ស្អីគាត់ធ្វើសពថ្ងៃហ្នឹងគឺអុសបាវមួយទុកហ្មងដើម្បីប្រយោជន៍ផ្ទាល់ខ្លួនអាសូម៉ែគេម៉ែឯងបងប្អូនអុសបាវទៅបាវលិចគូតគាត់អត់ទាន់យល់ថាខ្លួនគាត់នឹងជាស្អីគាត់ចេះតែធ្វើបុណ្យដើម្បីឲ្យបានសម័យបងប្អូនសម័យតិចមើលម៉ែគេម៉ែយើងបងប្អូនត្រង់ហ្នឹងដែលអ្នកយល់ពីមេរៀនរបស់ព្រះសម្មាសម្ពុទ្ធដែលពួកយើងបកស្រាយបងប្អូនវាស្ទុះទៅរកម៉ែឪវាមុនគេគឺត្រូវហ្មងបងប្អូនមនុស្សដែលយើងស្រឡាញ់មុនគេដែលយើងចង់ឲ្យយល់បងប្អូនគឺមុនគេព្រះសម្មាសម្ពុទ្ធត្រាស់ដឹងធម៌លោកក៏ប្រាថ្នាទៅរកគ្រួសាររបស់លោកដែរពីព្រោះវាត្រូវធ្វើតាមលំដាប់លំដោយបងប្អូនវាត្រូវមានកលៃមួយចាប់ដើមពីម៉ែឪក្រុមគ្រួសារបើខ្ញុំមិនចាប់ដើមជួយក្រុមគ្រួសារខ្ញុំមុនទេខ្ញុំចាប់ដើមទៅដល់ជួយគ្រួសារបងប្អូនហើយចុះគ្រួសារខ្ញុំមិនណាមកជួយហីអនុមកជួយបើវាជួនកាលវាអត់សពខ្វែងទៅខ្វែងមកវាអត់សពអញ្ចឹងដើម្បីជាការទទួលខុសត្រូវត្រូវចាប់ដើមពីគ្រួសាររបស់យើងទៅមុនប៉ុន្តែមិនមែនចប់ត្រឹមហ្នឹងណាអត្តថចរិយាញាតថចរិយាលោកថចរិយាការរស់នៅត្រូវនៅក្នុងលំអាន3នឹងប៉ុនគោលដៅចុងក្រោយបំផុតគឺរស់នៅបានជាទីពឹងដល់ពិភពលោកប៉ុន្តែមុននឹងធ្វើជាទីពឹងដល់ពិភពលោកវាត្រូវរឹងខ្លួនឯងជាមុនសិនបើខ្លួនឯងអត់សោះអត់រឹងផងអ្នកខ្លះទៀតមកជីវិតរស់នៅដើម្បីតែខ្លួនឯងតែវានិយាយថាអញត្រូវជួយខ្លួនឯងសិនឲ្យរឹងសិនប៉ុន្តែចិត្តហែងគោលដៅចុងក្រោយក៏នៅតែឯងដែរប៉ុន្តែមនុស្សដែលរស់នៅយល់ពីដំណើរធម្មជាតិណាយល់ពីតម្លៃរបស់មនុស្សរស់នៅបានជាទីពឹងដល់អ្នកដទៃប៉ុន្តែដើម្បីធ្វើជាទីពឹងដល់អ្នកដទៃវាត្រូវចាប់ដើមពីខ្លួនឯងទៅមុនចឹងបានខ្ញុំនិយាយថាបើគេរស់នៅមានបុព្វហេតុជាឧត្តមគតិតើអូនឡើងគតិគេអត់មាននិយាយប្រយោជន៍ផ្ទាល់ខ្លួននេះបុព្វហេតុជាឧត្តមគតិហើយមិនបាច់ប្រាប់បុគ្គលនឹងឲ្យគិតប្រយោជន៍ផ្ទាល់ខ្លួនទេប៉ុន្តែបើបុគ្គលនឹងជាមនុស្សដែលគិតប្រយោជន៍ផ្ទាល់ខ្លួនគេត្រូវតែដាស់តឿនវាឲ្យជួយគិតសង្គមផងប៉ុន្តែបើមនុស្សនឹងគិតពីសង្គមហើយកុំបាច់ដាស់តឿនវាឲ្យគិតពីប្រយោជន៍ផ្ទាល់ខ្លួនអីវាចេះគិតហើយម្ដាយម្នាក់ដែលស្រឡាញ់កូន
គាត់រស់ដើម្បីកូនណាគាត់ដឹងថារឿងណាត្រូវស៊ីរឿងណាត្រូវដេករឿងណាត្រូវគិតប្រឈប់ខ្លាចងាប់ចោលកូនអញ្ចឹងមិនចាំបាច់ដាស់តឿនគាត់ថាសូមមីងគិតប្រយោជន៍ផ្ទាល់ខ្លួនផងទេមនុស្សដែលគិតប្រយោជន៍អ្នកដទៃមកជីវិតរស់នៅគេហៅមនុស្សមានតម្លៃជាទីពឹងដល់អ្នកដទៃមិនបាច់ដាស់តឿនគាត់ឲ្យគាត់គិតប្រយោជន៍ផ្ទាល់ខ្លួនទេប៉ុន្តែមនុស្សដែលគិតប្រយោជន៍ផ្ទាល់ខ្លួនត្រូវដាស់តឿនគាត់ឲ្យគិតដល់ប្រយោជន៍អ្នកដទៃផងខ្ញុំសូមបញ្ចប់ចំណាប់រំចុងក្រោយរបស់ខ្ញុំតែប៉ុណ្្នេះសូមគោរព